អញ្ចឹងឡើងរួញខ្ញុំដឹងថាវាគ្រាន់តែជាការលេងសើចតែពួកគាត់មិនដឹងទេថាក្មេងនឹងមានអារម្មណ៍បែបណាប្លែកអូនចង់កាត់សក់ដូចលីដែរគាត់ចង់កាត់សក់ដូចលីទៅអីអីនឹងថាលីស្អាតមិនគាត់ឯងនិយាយអញ្ចឹងអីថាមួយអូននៅថាតើលីឯងចង់មិនស្លាញ់បែរឡាមកដូចលីដែរមែនមកស្លាញ់អូនទោះបីជាលើមានលីក៏ដោយប៉ុន្តែពីមុនមកស្លាញ់អូនមិនឥឡូវមកនៅស្លាញ់អញ្ចឹងលើអត់កូនអូនកិនអញ្ចឹងទៀតលើអត់មានបានស្អាតណាស់កូនស្អាតកូនស្អាតបាក់កូនតែលីស្អាតបាក់អេលីហើយកូនឯងឃើញសក់កូនអត់អេលីបានសក់ដូចអូនអញ្ចឹងឯណាកូនឯងកុំចង់កាត់សក់ទៀតឬអត់បងឲ្យប៉ិនញោះសំមួយពីបងអូនប៉ិនវាយរុញហែងចេញមួយខ្ជិលនិយាយរងនិយាយមួយខ្លាខ្ញុំមិនដឹងបញ្យល់ថាម៉េចទេណាប៉ុន្តែចាក់ស្ដែងកូនខ្ញុំអត់ទាន់ស្គាល់ថាខ្លាទេឃើញរូបហ្នឹងវាហៅថាខេតតែច្រឡំឃើញខេតក្នុងភ្នំម៉ៅអីហ្នឹងចប់ហើយតែមិនមែនថាម៉េចទេពេលខ្លះហ្នឹងកូនពៅក៏វារៀងអែមដែរស្គាល់គ្រាប់ញ៉ាំហើយជាយកសបុកបោះចោលអញ្ចឹងណាជំនួសកាន់សបុកមកវិញហ៎អីអូយកឲ្យម៉ែយកចោលវិញទឹកដែរចិលទៅដល់ឈុំសម្រាប់ឲ្យដូចចិត្តចង់ឲ្យម៉ែយកចោលវិញចឹងម៉េចឥឡូវបើយើងកំងបានហើយតែម៉ាមីបើច្រឡំទៅយកឡើងគិតលុយយោតែមានណាដល់ពេលមកយកគឺមកយកពីមាត់ខ្លាណាហើយថ្ងៃនេះខ្ញុំកំងទៅមកកៅទៀតដោយសារតែខ្ញុំទុំកាហ្វេហើយដែរអញ្ចឹងឆ្អែតប្រោតអូយមកនិយាយឆ្លនេះបងហើយយើងអានេះហើយអានេះមកថ្ងៃនេះបងជឿទេបងជឿទេបងជឿទេហឹមហើយគេគេណាអូយបងឯងបាច់ដាក់សបិតទេអើយជន់ទូសាំដាយឯងកូនទឹកជលក់ទឹកត្រីនេះបងហើយបងយកទឹកស្ញាត់ស៊ីអានេះអាទឹកត្រីហលហលនេះទៀតអំបិលបន្តិចទៀតខ្ញុំផឹកស្អីអំបាននេះបងឯងខ្ញុំផឹកស្អីបានតិចបងបងមើលនេះបើកមួយស្បែកហើយអញមើលសលេងខ្ញុំមើលសលេងខ្ញុំណាចាំស្ដាប់ខ្ញុំចាំចាំមើលសាយកមិញហ្នឹងបងប្អូនម៉ោង1ម៉ោង2យប់ហ្នឹងគឺវាម៉ោងដែលយើងកំពុងតាគេងកំពុងតែកេងស្កប់មែនតែនហ្មងណាប៉ុន្តែខ្ញុំមិនដឹងថាបេឡាគាត់ក្តៅខ្លួនទេអត់ដឹងទល់តែសោះហ្មងស្រាប់ដល់ពេលម៉ោងច្រឡោះម៉ោង1ម៉ោង2យប់ហ្នឹងស្រាប់ឮសលេងមនុស្សប្រុសមកស្រែកហៅខ្ញុំហេស្រែកលៀបលក្ខណៈយូរស្រែកហៅដូចមនុស្សខឹងអញ្ចឹងហេហេគ្រាន់តែហេអេលីស្រែកយ៉ៃហ្មងអេលីស្រែកលៀបដូចខ្លាចហ្នឹងហើយអូប៉ាអូនពងໄລពងໄລពងໄລហើយដល់ពេលហើយអញ្ចឹងទៅស្រែកយ៉ៃអេលីស្រែកយ៉ៃដល់ប្រទេសស្រែកយ៉ៃហើយ
មើលវេលាកំពុងឲ្យខ្លុំភួយញាក់ទៅត្រន់ដល់តែពេលទម្លាក់អីទម្លាក់ឃើញគេទម្លាក់ទឹកមុខមកដល់តែពេលដែលនេះសុំអស់មកអីគេបាក់ភួយទៅបានដឹងថាវេលាអត់គេងពួកនឹងគ្នាក្តៅខ្លួនហើយយើងអត់ដឹងឲ្យលេងអញ្ចឹងអាសលេងស្រែកហ្នឹងដូចសលេងហៅហៅហៅយើងដាស់យើងឲ្យភ្ញាក់អញ្ចឹងណាហើយខ្ញុំនិយាយបងប្អូនខ្ញុំអត់មានទៅមើលរឿងខ្មៅឬក៏អត់មានទៅមើលរឿងអីដិតដាមអីណាអាអ្នកលខោននេះចូលចិត្តយើងមកនិយាយឯងប៉ុន្តែជាក់ស្ដែងគឺវាលឺអញ្ចឹងមែន